លោកแน่นជាទីមេត្រីប្លែកមហាសិទ្ធិម្នាក់ធ្វើពិធីកប់ឡានដែលមានដំឡៃជាង1លានដុល្លារគឺកប់ដំបីចាថាតើមូលហេតុអ្វីបានជាសិទ្ធិរូបនេះសម្រាប់កប់ឡានដែលមានដំឡៃថ្លៃបែបនេះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាអ្នកស្រុកនាំគ្នាជេប្រតិចមហាសិទ្ធិមួយរុំ ដែលត្រៀមនឹងរៀបចំពិធីកប់រថយន្តមួយគ្រឿងតម្លៃជាង1លានដុល្លារដើម្បីទុកបើកពេលដែលខ្លួនឯងចាក់ចេញពីពិភពលោកនេះទៅតែដល់ពេលថ្ងៃមែនតើបែរជាមានរឿងនឹកស្មានមិនដល់ហើយធ្វើឲ្យក្រុមអ្នកយកពរមីនមានក្តីងើយឆ្ងល់ជាខ្លាំងវាជារឿងរ៉ាវរបស់មហាសេដ្ឋីសញ្ជាតិប្រេស៊ីលម្នាក់មានឈ្មោះថា ស្កាប៉ាដោយលោកស្ថិតក្នុងចំណោមមហាសិស្សថៃដែលមានទ្រពសម្បត្តិច្រើនជាងគេនិងមានអំណាចជាងគេបំផុតនៅក្នុងប្រទេសប្រេស៊ីល។លោកបានធ្វើឲ្យគេគ្រប់គ្នានៅក្នុងប្រទេសមានការភ័យខ្លាចដោយប្រកាសថាលោកនឹងរៀបចំពិធីកប់រថយន្តទំនើបមួយគ្រឿងតម្លៃជាង1លានដុល្លារដើម្បីទុកជិះពេលខ្លួនស្លាប់តទៅ។បណ្ដាញអ្នកសារពលរដ្ឋ បានបណ្ដើគ្នាយ៉ាងច្រើនក៏ក្រឹកក៏ក្រែងទៅចូលរួមពិធីនោះថែមទាំងមានការបញ្ចេញមកទេទៅខាងផ្នែកអវិជ្ជមានស្ទើដូចដូចគ្នាថាដំឡៃរົດយន្តរອບសັບលៀនមិនគូយកទៅកប់នោះទេគូតែបរិជ្ញាទៅឲ្យមូលនិធិជនពិការកុមារកំព្រាឬក៏អ្នកក្រអត់ផ្សេងផ្សេងទៀតជាច្រើនដែលពួកគេកំពុងត្រូវការយ៉ាងពិតប្រាកដ បើទូបីជាត្រូវអ្នកស្រុកចេះស្ដីយ៉ាងណាក៏ដោយក៏លោកស្កាបានៅតែរឹងតត់តឹងថានឹងដំណើរការពិធីនេះតទៅទៀតដោយពិធីមួយនេះពិតប្រាកដណាស់មានអ្នកសាព័រមានជាច្រើនបានចុះមកផ្ដិតទិដ្ឋភាពផ្ដាល់ជាមួយកាមេរ៉ាធំធំគ្រប់ដៃនឹងផ្សព្វផ្សាយទៅការពិភពលោកឲ្យបានជ្រាបព្រោះវាជាដំណឹងគួរឲ្យចាប់អារម្មណ៍តែដល់ពេលពិធីកប់ឡាននោះមែនតើគ្រប់គ្នាបែរជាផ្លាស់ប្ដូរ លោកស្ការប៉ារៀបចំអោយគេរុញឡានដាក់ចូលទៅក្នុងរនដៅរួចរលហើយស្រាប់តែប្រកាសនៅចំពោះមុខអ្នកសារព័ត៌មានថាបាញ់ឈប់ពិធីបញ្ចុះសពរថយន្តនេះភ្លាមលោកនិយាយឡើងទៀតថាខ្លួនគាត់មិនបានតាំងចិត្តកប់ឡានចូលនោះទេហើយការដែលគាត់ហៅអ្នកទាំងអស់គ្នាអោយចូលរួមថ្ងៃនេះព្រោះគាត់ចង់ប្រៀបធៀបអោយឃើញនិងក្រើនរំលឹកដល់គ្រប់គ្នាថា គ្រោះគ្រុបគ្នាជេស្ដីគាត់គ្រាន់តែគាត់ថានឹងកប់ឡានតម្លៃរອບលៀនចូលតែតាមពិតទៅមានមនុស្សមួយចំនួនធំបានកប់របស់មានតម្លៃថ្លៃជាងរថយន្តរបស់គាត់ទៅទៀតព្រោះមនុស្សគ្រុបគ្នាពេលស្លាប់តែងតែកប់ចូលទាំងបេះដូងថ្លើមលំពេញប្រមាត់ក្រលៀននិងអវយវៈផ្សេងទៀតទៅជាមួយតែវាពិតជាអស្ចារ្យណាស់មានអ្នកជំនាញជាច្រើននៅក្នុងលោកនេះត្រូវការរបស់ទាំងនោះដើម្បីបន្តជីវិតរស់ តែរឿងដែលគ្រົບគ្នាតែងតែធ្វើឬសូមប្តីតែបងប្អូនទាំងអស់គ្នាបែរជាយកអវយវៈល្អល្អទាំងនោះដែលអាចប្រើការបានយកទៅកប់ចូលជាមួយនឹងរំដៅសាកសពខ្លួនឯងទៅវិញទាំងដែលការពិតទៅអវយវៈទាំងនោះអាចសង្គ្រោះជីវិតអ្នកដទៃបាននឹងអាចយកទៅជួយអ្នកជំងឺផ្សេងទៀតបានយ៉ាងច្រើនជាចុងក្រោយលោកស្ការប៉ាក៏បានបបួលអ្នកគ្រົບគ្នាឲ្យមកចូលរួមបរិជ្ញាអវយវៈ ពេលចិត្តអស់ជីវិតដើមបីរួមចំណែកជួយអ្នកជំងឺទាំង lain ណាដែលត្រូវការវេជាចាំបាញ់ជាចុងក្រោយមនុស្សជាច្រើនបានចាត់ទុកថាគាត់គឺជាបុគ្គលគំរូមួយរូបដែលគ្រប់គ្នាគូតែយកតាមប្រាប់តាមព្រោះគាត់គុណណិតរបស់គាត់តែម្នាក់អាចជួយឲ្យអ្នកជំងឺជាច្រើនមានឱកាសនោះបន្តទៀតចា៎ជាការប៉ុណ្ណា លោកស្កាប៉ាដែលជាមហាសិទ្ធិរបស់ប្រេស៊ីលធ្វើពិធីមួយនេះឡើងគឺដើម្បីឲ្យមានការចូលរួមពីសមណាក់អ្នកសាព័ត៌មានជាច្រើនដោយគាត់ប្រាប់គេថាគាត់រៀបចំពិធីកប់ឡានជាង1លានដុល្លារដើម្បីពេលដែលគាត់ឆ្លាប់ទៅយោទៅជាមួយប៉ុន្តែតាមពិតទៅគឺនៃនេះគឺគាត់ចង់បង្កើតនៃអបអរក្នុងមិនទេមិនសរសើរមិនបាន ដីលោកមិនបានកប់រយន្តនោះទេបែជាលើកផលប្រៀបធៀបទៅវិញថាមនុស្សយើងពេលដែលស្លាប់ទៅគឺយកទៅទាំងអស់ឆ្លើមប្រមាថបេះដូងក្រលៀននិងអវយវៈទាំងអស់គឺកប់ចូលដែលមានដំណ ্লাই มันអាចកាត់ថ្លៃបានបើសិនជាយើងបរិចារអវយវៈរបស់ខ្លួនដែលដឹងថារៀបស្លាប់ហើយគឺជួយដល់អ្នកជំងឺដែលគេត្រូវការវិជាចាំបាច់ដែលលោកបានធ្វើមូលេតិធិដើម្បី បរិច្ចាគវ័យវៈពេលដែលចិត្តអស់ជីវិតតអ្នកជំងឺទាំង lain ណាដែលត្រូវការវាគឺលេងមួយក្បាច់នេះបាក់ចង្កេះតែម្ដងគឺមិនសើចមិនបាននោះឡើយចាស់អរគុណច្រើនព្រៃមកទាំងអស់គ្នាតតក្នុងនព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗប្លែកៗជាបន្តទៀតសូមអរគុណសូមគោរពលា